ហើយខ្ញុំជឿខ្ញុំក៏ណាខ្ញុំជឿជាក់ថាយុទ្ធនាការបង្ក្រាបប្រើពាក្យថាបង្ក្រាបក្របីស៊ីសងនេះវានឹងរួមចំណែកដើម្បីកាត់បន្ថយនៅការជួយដូរមនុស្សនិងបង្កើនសុវត្ថិភាពភូមិឃុំមានសុវត្ថិភាពព្រោះកាលណាចាញ់លបែងហើយវាចាប់ប្រើមានបញ្ហាហើយ ចាប់ប្រើមានបញ្ហាដំបូងបញ្ហាខ្លួនឯងអស់លុយដើម្បីធ្វើកិច្ចការងារនេះបញ្ហាចំនួនក្នុងគ្រួសារកើតឡើងប្តីលែងឆ្នោត ពុនលេងលោតោស្មារតីគ្នាអញ្ចឹងទៅថ្ងៃណាឈ្នះស៊ីបាយឲ្យញ៉ាំអញ្ញែមជាមួយគ្នាថ្ងៃណាចាញ់បោកចានទៅមុខហើយមកពាក្យខ្មែរគេថាឈ្នះមុខសេះហើយឈ្នះមុខខ្លាញ់ចាញ់មុខសេះអញ្ចឹង ដើម្បីភូមិឃុំមានសុវត្ថិភាពវិធីដែលល្អជំរុញការអនុវត្តបបាត់លបាយស៊ីសងនៅតាមមូលដ្ឋានជំរុញរបបាត់ការជួយដូរគ្រឿងញៀនទៅឯមូលដ្ឋានដែលនោះវាជាធាតុផ្សំសម្រាប់ ការទប់ស្កាត់ការជួយដូរមនុស្សប្រជាពលរដ្ឋរបស់យើងនឹងសម្បានប្រកាសនឹងមានសុខដុមរមនា